វិទ្យាស្ថានCamEd គឺជាគ្រឹះស្ថានឧត្តមសិក្សាតែមួយគត់នៅក្នុងព្រះរាជាណាចក្រកម្ពុជាដែលទទួលបានការទទួលស្គាល់គុណភាពពី ACBSP នៃសហរដ្ឋអាមេរិកកម្ពុជាអប់រំវិទ្យាស្ថានCamEd ត្រូវបានទទួលស្គាល់ទូលំទូលាយនៅក្នុងពិភពលោកចំណែកឯនិស្សិតសិក្សានៅវិទ្យាស្ថានCamEd នឹងទទួលបាននៅប្រតិបត្តិបន្ទុកដែលមានស្លាកសញ្ញា ACBSP ធ្វើឲ្យមានការងាយស្រួលក្នុងការដាក់ពាក្យធ្វើការក្នុងក្រុមហ៊ុនអន្តរជាតិក៏ដូចជាការផ្ទេរការសិក្សាទៅបរទេស។